នគរបាលអន្តរប្រទេសបានខាត់ខ្លួនជនជាតិវៀតណាមចំនួន14នាក់នៅខណ្ឌច្បារអំពៅកម្លាំងនគរបាលអន្តរប្រទេសបានចុះឃាត់ខ្លួនជនជាតិវៀតណាមចំនួន14នាក់កាលពីរសៀលថ្ងៃទី8ខែធ្នូឆ្នាំ2015នៅក្នុងភូមិដើមច័ន្ទសង្កាត់ច្បារអំពៅទី2ខណ្ឌច្បារអំពៅក្នុងប្រតិបត្តិការចុះបង្ក្រាបនេះដឹកនាំដោយលោកឧត្តមសេនីយ៍អុកហៃសិលាប្រធាននាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃតាមសេចក្តីរាយការណ៍បានដឹងថាជនជាតិវៀតណាមទាំង14នាក់ខាងលើដែលត្រូវឃាត់ខ្លួននោះមានប្រុសចំនួន7នាក់និងស្ត្រីចំនួន7នាក់ដែលពួកគេចូលមករស់នៅក្នុងប្រទេសកម្ពុជាដោយគ្មានលិខិតស្នាមត្រឹមត្រូវក្រោយការឃាត់ខ្លួនជនជាតិវៀតណាមទាំងនេះត្រូវបានបញ្ជូនទៅកាន់នាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃដើម្បីចាត់ចែងបន្តទៅតាមនីតិវិធី